សួស្តីបងប្អូន MMO ដៃចាស់ដៃថ្មីទាំងអស់គ្នាថ្ងៃនេះរោងចក្រឲ្យចេញម៉ោង4មករកក្តារបងប្អូននេះនៅគិតចិត្តតាមវាស្រែចិត្តរោងចក្របងប្អូនឥឡូវកំពុងដើរកាប់ក្តារបងប្អូននេះនេះអូក្តាមអូបានក្តារមួយនៅធំក្តាមនៅនោះចង់កន្លះក្រុងបងប្អូន បងហី ការងារអត់សូវមានទេបងប្អូនអើយមករកក្តាមហើយដល់រមមកហូបទេដាច់បាយហ្នឹងទៅមើលក្តាមទាំងអស់គ្នាបងប្អូន បងហី ក្តាមច្រើនហ្មងជីកមិញ ហើយបងឡាស់ការ៉ុងហី បានឡាស់ក្រុងបងប្អូន មើលស្អី មើលមើលក្តាមនេះមើលអូក្តាមទៅកូនក្តាមបងប្អូនទេទេសភាពស្រុកស្រែបងប្អូននេះ ឲ្យមួយលឹកពេញ បាទរមមកហូបពេលដាច់បាយហើយការងារចេញតែម៉ោង4បងប្អូនតែយើងឆ្លៀតពេលទំនេរមករកមកហូបជីកក្តាមរកខ្យងរកខ្យង